Radio Free Asia. ភាពក្រីក្របានធ្វើឲ្យស្ត្រីមួយរូបដាច់ចិត្តចាកចេញពីស្វាមីនិងកូនតូចៗនៅឯខេត្តស្វាយរៀងដើម្បីមកធ្វើការក្នុងរោងចក្រកាត់ដេរមួយនៅរាជធានីភ្នំពេញនោះគឺលោកស្រីផៅចិនដាដែលមានឈ្មោះហៅក្រៅថាឌីលោកស្រីផៅចិនដាកើតនៅស្រុកកំពង់រោខេត្តស្វាយរៀងឆ្នាំនេះលោកស្រីមានអាយុ42ឆ្នាំលោកស្រីអះអាងថាគាត់បានធ្វើជាកម្មការិនីរោងចក្រកាត់ដេរអស់រយៈពេល12ឆ្នាំហើយគឺចាប់តាំងពីឆ្នាំ2000ដោយទុកឲ្យប្តីរបស់គាត់ប្រកបរបរធ្វើស្រែនៅឯស្រុកកំណើតលោកស្រីផៅចិនដាបន្តថាក្នុងការរស់នៅឆ្ងាយពីគ្នារូបគាត់កម្រនឹងមានឱកាសបានជួបប្តីនិងកូនកូននៅឯស្រុកកំណើតណាស់គឺ7 8ខែទៅ1ឆ្នាំទើបពួកគាត់បានជួបគ្នាម្ដងលោកស្រីផៅចិនដាបន្ថែមថាគាត់មិនបានបំពេញតួនាទីជាម្ដាយឲ្យពេញលក្ខណៈនៅគេទេមិនបាននៅថែទាំកូនពេលកូននៅតូចមិននឹងជាវេទនាប៉ុណ្ណាម៉ែក្រលំបាកអញ្ចឹងមកធ្វើការទោះជាលោកស្រីផៅចិនដាធ្វើការលះបង់យ៉ាងនេះក៏ដោយក៏គាត់នៅតែមិនអាចជួយគ្រួសាររបស់គាត់ឲ្យមានជីវភាពប្រសើរឡើងនិងជួយកូនរបស់គាត់ឲ្យទទួលបានការសិក្សាសមល្មមនឹងគេឡើយអត់មានសល់អីទៅផ្ទះខ្មាស់គេបានត្រឹមចិញ្ចឹមកូនរស់រៀនតិចតួចឹងទៅជានៅទៅលោកស្រីមានប្រសាសន៍ថាគាត់ទទួលបានប្រាក់ខែគោលចំនួន61ដុល្លារទោះបីជាគាត់ខិតខំរិះធំនិងខំធ្វើការថែម៉ោងយ៉ាងណាក៏គាត់មិនអាចសន្សំប្រាក់បានច្រើនដែរគឺគាត់អាចសន្សំនិងផ្ញើទៅឲ្យគ្រួសារបានពី20ទៅ30ដុល្លារក្នុងមួយខែអើយ៉ាប្រកាងាររោងចក្ររស់ស៊ីចិនតែខ្លួនលើមចង់រស់ហ៎លោកស្រីផៅចិនដាបញ្ជាក់ថាជាញឹកញាប់មហូបមួយពេលមួយពេលសម្រាប់ពួកគាត់គឺពងទា2សម្រាប់គ្នា3នាក់បើមិនហូបអញ្ចឹងទេប្រាក់ខែយើងຕົកវាមួយឆ្នាំរកខែប៉ុណ្ណឹងណាថ្លៃផ្ទះមិនតែប៉ុណ្ណោះកូន2នាក់ក្នុងចំណោមកូនទាំង3របស់លោកស្រីផៅចិនដាបានបោះបង់ការសិក្សាថែមទៀតនិយាយដល់ចំណុចនេះកញ្ញាអ៊ុនរស្មីជាកូនស្រីតែមួយរបស់លោកស្រីផៅចិនដាថ្លែងថាកញ្ញាមិនចង់ឈប់រៀនទេប៉ុន្តែដោយឃើញម្ដាយពិបាកពេកកញ្ញាតបប្រមល់ហើយរៀនក៏មិនចូលដែរពេលខ្ញុំគេទៅរៀនខ្ញុំចង់ទៅរៀននឹងគេតែខ្ញុំហូបពេលខ្ញុំត្រូវការអញ្ចឹងខ្ញុំនឹងធ្វើរលុយនៅបានរៀនដូចគេមិនធ្វើមិនអីក៏ដោយខ្ញុំមិនធ្វើបច្ចិត្រក្រៅសូមឲ្យខ្ញុំក្នុងបច្ចិត្រនៅសូមខ្ញុំបានលេងចាប់ចុងចាប់ដើមនេះគេកញ្ញាអូនរស្មីបានមកភ្នំពេញក្នុងបំណងធ្វើការជាកម្មការិនីរោងចក្រជាមួយម្ដាយតាំងពីនាងមានអាយុ16ឆ្នាំតែដោយគេមិនទទួលនាងបានត្រឡប់ទៅផ្ទះវិញបន្ទាប់មកនាងព្យាយាមម្ដងទៀតទើបបានសម្រេចហើយក៏ធ្វើការជារៀងរហូតមកបច្ចុប្បន្នលោកស្រីផៅចិនដានិងកូនស្រីរបស់គាត់គឺកញ្ញាអូនរស្មីកំពុងធ្វើការនៅរោងចក្រកាត់ដេរមួយឈ្មោះ USA Fullyfield Cambodia ស្ថិតក្នុងសង្កាត់ចក្រអង្រែក្រោមដោយពួកគាត់បានជួលបន្ទប់ស្នាក់នៅជាមួយកម្មការិនីម្នាក់ទៀតខ្ញុំបានអ៊ុនឈិន With You Azizi Serai រាយការណ៍ពីរាជធានីភ្នំពេញ